ជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ admin មានរឿងមួយដើម្បីយកមកចែកជូនអ្នកទាំងអស់គ្នាហើយរឿងនេះចង់និយាយអំពីក្មេងប្រុសម្នាក់ដែលខំប្រឹងរៀនសូត្រប៉ុន្តែគេរៀនមិនចេះនោះទេដោយសារតែគេរៀនមិនបានចំណាត់ថ្នាក់ល្អនៅខាងក្នុងសាលារៀនឥឡូវកុំឲ្យអ្នកទាំងអស់គ្នារងចាំយូរយើងចូលសាច់រឿងរបស់យើងតែម្ដងទៅចាប់ផ្ដើមនៃសាច់រឿងយើងបានឃើញក្មេងប្រុសទាំងអស់កំពុងតែគេងនៅលើតុហើយគ្រូបង្រៀនខំប្រឹងបញ្យល់ពួកគេយ៉ាងណាក៏ពួកគេមិនស្ដាប់នោះដែរតែមានក្មេងប្រុសម្នាក់បានកត់រាល់ពាក្យសម្ដីដែលលោកគ្រូកំពុងតែបញ្យល់នៅខាងក្នុងសាលារៀនមិនឲ្យបាត់សូម្បីតែមួយពាក្យហើយក្មេងប្រុសម្នាក់នេះហើយដែលជាតួឯកនៅខាងក្នុងរឿងរបស់យើងដែលមានឈ្មោះថា Garmin គេគឺជាសិស្សថ្នាក់ទី10នៃវិទ្យាល័យបច្ចេកទេស Yusung តែទោះជា Garmin ខំប្រឹងរៀនសូត្រយ៉ាងណាក៏ដោយនៅតែ Garmin មិនបាននៅតែល្អដូចជាសិស្សដទៃនោះទេមើលទៅ Garmin ខំប្រឹងសិក្សាតាំងពីក្មេងមកមិនហ៊ានរំលងសូម្បីតែមួយថ្ងៃតែចំណាត់ថ្នាក់របស់គេមើលទៅមិនល្អនោះទេដោយសារតែនៅខាងក្នុងចំណោមសិស្ស28នាក់ Garmin ជាប់លេខ26ទៅហើយរហូតដល់ម្ដាយរបស់ Garmin បានជួយគ្រូដើម្បីបង្ហាត់បង្រៀនកូនរបស់នាងនៅខាងក្នុងផ្ទះបន្ថែមប៉ុន្តែ Garmin នៅតែមិនទទួលបានលទ្ធផលល្អនៅខាងក្នុងសាលារៀនឥឡូវនេះសិស្ស280នាក់ Garmin ជាប់លេខ278ទៅហើយ Garmin នៅតែខំប្រឹងបន្តការសិក្សាមិនហ៊ានចោលការសិក្សារបស់ខ្លួននោះទេតែទោះជាយ៉ាងណា Garmin នៅតែមិនទទួលបានលទ្ធផលដែលគេចង់បានឥឡូវនេះសិស្ស280នាក់ Garmin ជាប់លេខ279 Garmin ខឹងខ្លាំងណាស់នឹងអស់សង្ឃឹមលើខ្លួនឯងដោយសារតែការខំប្រឹងរៀនសូត្ររបស់ខ្លួនមិនបានលទ្ធផលល្អនៅថ្ងៃស្អែកឡើងពេលដែល Garmin មកដល់វិទ្យាល័យក៏បានឮក្មេងប្រុសទាំងពីរនាក់បាននិយាយអំពីវិទ្យាល័យបច្ចេកទេស Yusung និងមានបំណងចង់ទៅចូលរៀននៅខាងក្នុងសាលារៀនឯកទេសដោយសារតែ Garmin គិតថាសាលារៀនមួយនេះហើយដែលជាគោលដៅក្នុងការសិក្សារបស់ខ្លួនគ្រាន់តែ Garmin ចាប់ផ្ដើមចូលមកដល់ខាងក្នុងសាលារៀន Yusung គេចាប់ផ្ដើមឃើញស្ថានភាពដ៏អាក្រក់នៅខាងក្នុងសាលារៀនដោយសារតែនៅខាងក្នុងសាលារៀននេះមើលទៅសុទ្ធតែអ្នកលេងវាយកាបចាក់ទោះបីជាខុសពីការរំពឹងទុករបស់ Garmin ក៏ដោយ Garmin នៅតែបន្តការសិក្សាក្នុងសាលារៀន Yusung ដោយសារតែ Garmin បានគិតថាពួកគេមិនខំប្រឹងសិក្សានោះទេអញ្ចឹងហើយ Garmin នឹងទទួលបានលទ្ធផលល្អប៉ុន្តែវានៅតែខុសការរំពឹងទុករបស់ Garmin ដដែល Garmin គិតថាប្រហែលជាគេអាចនឹងវាតម្លៃលើរូបរាងខាងក្រៅរបស់ពួកគេខុសតាមពិតពួកគេធ្វើពុតនៅខាងក្នុងសាលារៀនមិនខំប្រឹងរៀនសូត្រតែនៅផ្ទះពួកគេខំប្រឹងរៀនសូត្រខ្លាំងណាស់ Garmin ក៏បានសម្រេចចិត្តនឹងបន្តការសិក្សានៅខាងក្នុងសាលារៀន Yusung និងបង្កើតក្រុមសិក្សាមួយនៅពេលនេះគាត់ចាប់ផ្ដើមរកមនុស្សដើម្បីដាក់ចូលទៅខាងក្នុងក្រុមសិក្សារបស់ខ្លួនប៉ុន្តែគាត់មើលទៅគ្មាននរណាស័ក្តិសមនឹងចូលក្រុមរបស់គាត់ឥឡូវនេះគាត់បានឃើញបរិសម្នាក់មើលទៅដូចជាខំប្រឹងសិក្សាខ្លាំងណាស់ Garmin ក៏ចាប់ផ្ដើមក្រោកឡើងដើម្បីដើរសម្ដៅទៅរកបរិសម្នាក់នោះរួចហើយគោះស្មាតិចនៅម៉ាំងខ្សឹបបរិសម្នាក់នោះថាតើអ្នកចង់រៀនជាមួយខ្ញុំដែរឬទេបរិសម្នាក់នោះមិនទាន់បាននិយាយអ្វីផងក៏ត្រូវបានបរិសពាក់អាវលឿងទាត់មួយជើងដួលនឹងដីហើយការប្រយុទ្ធមួយនេះក៏ត្រូវបានចាប់ផ្ដើមឡើងដោយលេខ173ប្រយុទ្ធជាមួយនឹងលេខ170លេខ173ដែលជាបរិសពាក់អាវលឿងក៏បានលោតសម្ដៅទៅវាយលេខ170ដែលជាគោលដៅរបស់ Garmin ហើយយើងបានឃើញថាសិស្សនៅខាងក្នុងសាលារៀនមួយនេះសប្បាយក្នុងការមើលឃើញគេវាយគ្នាខ្លាំងណាស់ពួកគេចាប់ផ្ដើមស្រែកហូកញ្ជ្រៀវដើម្បីឲ្យពួកគេវាយគ្នាទោះជាលេខ170ខំប្រឹងតដៃយ៉ាងណាក៏ដោយក៏មិនអាចតស៊ូជាមួយនឹងលេខ173បានដែរដោយសារតែសមត្ថភាពប្រយុទ្ធរបស់ខ្លួនមិនដល់លេខ173នោះទេពួកគេទាំងអស់គ្នាសុទ្ធតែមានកម្មវិធីមួយនៅខាងក្នុងទូរស័ព្ទដៃដែលអាចវោតឲ្យបន្ទុកមនុស្សដែលបានវាយឈ្នះគេតាមពិតអ្នកនៅក្នុងសាលារៀនមួយនេះអ្នកណាដែលវាយខ្លាំងជាងគេនឹងជាប់ចំណាត់ថ្នាក់លេខ1ហើយស្រាប់តែពេលនោះគ្រូវិន័យក៏ចាប់ផ្ដើមចូលមកដល់ខាងក្នុងសាលារៀននិងឲ្យពួកគេចូលទៅអង្គុយតុរៀងៗខ្លួនលោកគ្រូវិន័យបានណែនាំពួកគេទាំងអស់គ្នាដើម្បីឲ្យស្គាល់អ្នកគ្រូថ្មីដែលចូលមកជំនួសដែលអ្នកគ្រូមានឈ្មោះថាអ្នកគ្រូលី Garmin មើលទៅហាក់ដូចជាស្គាល់អ្នកគ្រូលីតែគេមិនដឹងថាបានជួបអ្នកគ្រូលីនៅកន្លែងណានោះទេតាមពិតអ្នកគ្រូលីគឺជាអ្នកគ្រូដែលធ្លាប់បានបង្រៀន Garmin នៅផ្ទះតែពេលដែលអ្នកគ្រូលីកំពុងតែឆែកអវត្តមាននៅខាងក្នុងបន្ទប់សិស្សនៅខាងក្នុងបន្ទប់គ្មាននរណាអើពើជាមួយនឹងអ្នកគ្រូលីនោះទេរហូតមានកែវកាហ្វេមួយបានគប់សម្ដៅមកអ្នកគ្រូលីបរិសម្នាក់នោះចាប់ផ្ដើមក្រោកឡើងឈរមកនិងបានដើរសម្ដៅទៅឈ្មោះដែលអ្នកគ្រូលីបានហៅចាប់ផ្ដើមឈរទះកំភ្លៀងមួយដៃហើយមួយដៃទៀតអ្នកគ្រូលីបានស្រែកហៅឲ្យបរិសម្នាក់នោះឈប់បរិសម្នាក់នោះបានប្រាប់គេថាអ្នកឯងសំណាងហើយដែលអ្នកគ្រូលីបានខាត់បើមិនដូច្នោះទេអ្នកឯងនឹងស្លាប់បាត់បង់ជីវិតនិងបានដើរសម្ដៅទៅតុរបស់ខ្លួនឯងវិញតែមានបរិសម្នាក់បានសួរទៅយន់វូថាតើអ្នកឯងបានបោះកែវកាហ្វេរបស់ខ្ញុំចោលមែនទេហើយយើងបានឃើញថាបរិសម្នាក់នឹងហើយបានខ្ទាតចេញអំពីទ្វារនិងមិត្តភ័ក្តិរបស់គេនៅខាងក្នុងសាលារៀនចាប់ផ្ដើមនាំគ្នាដើម្បីទៅមើលការប្រកួតមួយនេះយន់វូបានចេញទៅខាងក្រៅដើម្បីម៉ាត់បរិសម្នាក់នឹងម៉ាត់យកអ្នកគ្រូចាប់ផ្ដើមស្រែកហៅដើម្បីឲ្យសិស្សនៅខាងក្នុងសាលារៀនចូលមកតុរៀងៗខ្លួនប៉ុន្តែពួកគេទាំងអស់គ្នាមិនស្ដាប់សម្ដីរបស់អ្នកគ្រូនោះទេ
ពួកគេទាំងអស់គ្នានៅតែសើចសប្បាយចិត្តរហូតដល់យុនវូបានដើរចូលមកដល់ខាងក្នុងបន្ទប់រៀននិងបានប្រាប់ពួកគេទាំងអស់គ្នាថាមិនលឺអ្នកគ្រូបានស្រែកហៅនោះទេទើបពួកគេទាំងអស់គ្នាចាប់ផ្ដើមដើរចូលមកសម្ដៅរកតុរៀងខ្លួនអ្នកគ្រូលីគ្រាន់តែយកសម្រាមទៅចោលនៅខាងក្នុងធុងសម្រាមពេលនោះអ្នកគ្រូលីបានឃើញសុទ្ធតែកន្ទុយបារីនៅខាងក្នុងអ្នកគ្រូលីចាប់ផ្ដើមសម្លឹងមើលជុំវិញនឹងឃើញសុទ្ធតែក្មេងសិស្សសាលាឈរជក់បារីអ្នកគ្រូលីបានមកអង្គុយនិយាយជាមួយនឹងហ្គាមីនដើម្បីប្រាប់អំពីការលាឈប់របស់ខ្លួនដែលមិនបានប្រាប់ហ្គាមីននៅសុកក៏បានបាត់អ្នកគ្រូទៅហ្គាមីនបានប្រាប់អ្នកគ្រូថាមិនអីទេវាគ្រាន់ជារឿងតូចតាចតែប៉ុណ្ណោះហ្គាមីនបានបញ្យល់ឲ្យអ្នកគ្រូលាឈប់អំពីសាលារៀនមួយនេះដោយសារតែសាលារៀនមួយនេះមិនស័ក្តិសមជាមួយនឹងអ្នកគ្រូនោះទេប៉ុន្តែអ្នកគ្រូមិនព្រមលាឈប់នៅខាងក្នុងសាលារៀននោះទេដោយសារតែនៅថ្ងៃនេះគឺជាថ្ងៃដំបូងដែលអ្នកគ្រូបានមកចូលបង្រៀនគ្រាន់តែចូលមកដល់ខាងក្នុងសាលារៀនវិញហ្គាមីនចាប់ផ្ដើមតាមដានជាមួយនឹងគោលដៅរបស់ខ្លួនដោយសារតែគេគិតថាបរិសម្នាក់នឹងហើយដែលអាចចូលក្រុមសិក្សារបស់ខ្លួនបានមិនទាន់បានប៉ុន្មានផងហ្គាមីនក៏បានឃើញគោលដៅរបស់ខ្លួនដើរចូលទៅខាងក្នុងបណ្ណាល័យតាមពិតគោលដៅរបស់ហ្គាមីនចូលមកគេងនៅខាងក្នុងបណ្ណាល័យសោះដោយសារតែនៅខាងក្នុងបណ្ណាល័យនេះស្ងៀមស្ងាត់គ្មាននរណាមករញ៉េរញ៉ៃជាមួយនឹងគេប៉ុន្តែហ្គាមីនបានមកដេកអានសៀវភៅក្បែរគោលដៅរបស់ខ្លួនដើម្បីធ្វើយ៉ាងណាបញ្ចុះបញ្ចូលឲ្យគោលដៅព្រមចូលក្រុមសិក្សាហ្គាមីនបានហុចនំឲ្យទៅគោលដៅរបស់ខ្លួននៅមកអង្គុយញ៉ាំបាយជាមួយនឹងគោលដៅប៉ុន្តែគោលដៅរបស់ខ្លួនបានដើរគេចមុខអំពីហ្គាមីននៅតែមិនអស់សង្ឃឹមនឹងបានរៀននៅខាងក្នុងបណ្ណាល័យជាមួយនឹងគោលដៅរបស់ខ្លួនកំពុងតែគេងលងលក់ស្រួលនឹងធ្វើឲ្យគោលដៅបានខឹងហើយគេបានស្រែកប្រាប់ហ្គាមីនថាឲ្យស្ងៀមស្ងាត់បន្តិចទៅដើម្បីឲ្យគេបានគេងលក់ស្រួលបន្តិចហ្គាមីនបានអានសៀវភៅជាមួយនឹងការបើកសៀវភៅថ្នមដោយមិនចង់ឲ្យមិត្តភ័ក្តិរបស់ខ្លួនបានឮសំឡេងដែលខ្លួនឯងបានបើកដូច្នេះដោយសារតែការទ្រាំមិនបានជាមួយនឹងការរំខានរបស់ហ្គាមីនគាត់ក៏បានសម្រេចចិត្តដើម្បីមកបញ្យល់មេរៀនឲ្យទៅហ្គាមីនទោះគេខំប្រឹងបញ្យល់ហ្គាមីនយ៉ាងណាក៏ដោយនៅតែហ្គាមីនមិនយល់អំពីនំដែលគេខំប្រឹងបញ្យល់ជាឧទាហរណ៍ហ្គាមីនបានសួរទៅវិញថាចុះនំដែលជាប់ជាមួយនឹងកាំបិតដែលបានកាត់នំនោះវាធ្វើឲ្យគោលដៅរបស់ហ្គាមីនអស់សំណើចជាមួយនឹងការឆ្ងល់មួយនេះនិងនិយាយអ្វីមិនចេញ